ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមតានិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនិងមានចំណងជើងថាស្អាតស្អាតម្លេះក្មួយស្រីទាំងពីរខេមរៈសេរីមុនកាន់តែប្លែកក្រោយស្លៀកឈុតកូនក្រមុំចា ចាំមិនចំណោលខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណ្ដឹងLike និងShare ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាច្រើនពេលឆ្នែលរបស់នាងខ្ញុំផងដែរចា៎ចាប់ភ្នំពេញកំពូលតារាចម្រៀងសំឡេងពីរោះលោកខេមរៈសេរីមុនចាស់ជាតារាចម្រៀងប្រុសម្នាក់ដែលបានឈានជើងប្រឡូកក្នុងវិស័យសិល្បៈអរិយៈពេលជាច្រើនឆ្នាំចាស់ហើយក៏ទទួលបានភាពល្បីល្បាញខ្លាំង ទូទាំងប្រទេសផងដែរចា៎ចាស់ស្រាប់ពេលដែលខ្លួនបានជោគជ័យលើវិថីសិល្បៈនិងបានសាងកេរ្តិ៍ឈ្មោះឲ្យមានភាពល្បីល្បាញរួចមកស្រាប់តែថ្មីៗនេះតារាប្រុសរូបនេះបានយកក្មួយស្រីទៅសម្ដែងក្នុងបទថ្មីរបស់ខ្លួនធ្វើឲ្យហ្វេនៗជាច្រើនចាស់ចាប់អារម្មណ៍លើរូបសម្រស់ក្មួយស្រីលោកយ៉ាងខ្លាំងចា៎ ចក្រោយតារាចម្រៀងប្រុសរូបនេះផ្ដល់ឱកាសសម្រាប់ក្មួយស្រីបានចូលចាត់ទៅសម្ដែងក្នុងបទចម្រៀងលោកផ្ទាល់នោះក៏មានមហាជននិងហ្វេនៗជាច្រើនបានសរសើរពីទេពកោសលសម្ដែងរបស់នាងផងដែរចាប់បើក្រឡេកទៅមើលរូបសម្រស់ចាក្មួយស្រីតារាប្រុសរូបនេះវិញឃើញថាយុវតីមួយរូបនេះចាមានរូបសម្រស់ស្រស់សោភាតែម្ដងចាមិនថាមុខមាត់ ឬរូបរាងនោះទេគឺស្អាតផុសផង់គួរចាឲ្យចាប់ចិត្តខ្លាំងចាជាស្ដីមិនទាន់ពីបង្ហាញវត្តមានក្មួយស្រីម្នាក់ឲ្យមហាជនបានស្គាល់ហើយស្រាប់តែថ្មីថ្មីនេះលោកខេមរៈសេរីមុនបានបង្ហោះរូបភាពចាទាំងពីររបស់ខ្លួនចាក្នុងឈុតសម្លៀកបំពាក់កូនក្រមុំដែលមើលទៅក្មួយស្រីទាំងពីររបស់ចាតារាប្រុសរូបនេះ ពិតជាស្រស់សោភាខ្លាំងមិនចាញ់គ្នាប៉ុន្មានឡើយចាទាំងទឹកមុខនិងស្នាមញញឹមពិតជាទន់ភ្លន់គួរឲ្យទាក់ទាញខ្លាំងចាហើយរាល់ឈុតនីមួយៗដែលយុវតីពីររូបនេះបានស្លៀកក៏ស័ក្តិសមជាមួយដងខ្លួននិងរូបរាងតែម្ដងចាចាំមិនតែប៉ុណ្ណោះក្រោយតារាចាចម្រៀងដ៏ល្បីលោកចារូបចាសំទោស ដល់ល្បីរូបនេះចាប់បង្ហោះហើយបង្ហាញពីសម្រស់ក្មួយស្រីរួចមកក៏មានទស្សនិកជនក៏ដូចជាហ្វេនៗលោកផ្ទាល់បានចូលទៅខមមិនសរសើរពីក្មួយស្រីលោកសឹងតែមិនដាច់ពីមាត់ផងដែរចាចាក់ខ្លឹមសារព័ត៌មាននៅនឹងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា